ហរដ្ឋអាមេរិកនឹងផ្ដល់លុយអ៊ុយក្រែននូវមីស៊ីល Patriot ថ្មីជាផ្នែកនៃកញ្ចប់ជំនួយចំនួន 6,000 លានដុល្លាររដ្ឋមន្ត្រីក្រសួងការពារជាតិលោកលយអូស្ទីនបានប្រកាសថាសហរដ្ឋអាមេរិកនឹងផ្ដល់អាវុធការពារដែនអាកាសសំខាន់ៗនិងកាំភ្លើងធំទៅដល់អ៊ុយក្រែនជាផ្នែកនៃកញ្ចប់ជំនួយយោធាចំនួន 6,000 លានដុល្លារដែលជាទំហំធំមិនធ្លាប់មានពីមុនមកសម្រាប់ទីក្រុងគៀវកញ្ចប់នេះគឺជាលើកទី2ក្នុងសប្តាហ៍នេះបន្ទាប់ពីតម្លៃមួយផ្សេងទៀតដែលមានតម្លៃ 1,000 លានដុល្លារដែលត្រូវបានប្រកាសបន្ទាប់ពីប្រធានាធិបតីអាមេរិកលោកโจ Biden បានចុះហត្ថលេខាលើវិក័យប័ត្រដែលបានពន្យាពេលជាច្រើនដើម្បីផ្តល់មូលនិធិថ្មីសម្រាប់អ៊ុយក្រែនខណៈដែលខ្លួនព្យាយាមទប់ទល់នឹងការជឿនលឿនរបស់រុស្ស៊ីលោក Austin បានប្រាប់អ្នកសារព័ត៌មានអន្តរជាតិបន្ទាប់ពីកញ្ចប់កិច្ចប្រជុំនិម្មិតនៃអ្នកគាំទ្រអន្តរជាតិរាប់សិបនាក់របស់ទីក្រុងគៀវថាដោនឡូតថ្នោត App ឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកម្សាន្តយ៉ាងសម្បូរបែបនៃអ្នកគាំទ្រអន្តរជាតិរាប់សិបនាក់របស់ទីក្រុងគៀវថានេះគឺជាកញ្ចប់ជំនួយសន្តិសុខដ៏ធំបំផុតដែលយើងបានបដិញ្ញាជិតរហូតមកដល់បច្ចុប្បន្នលោកបាននិយាយថាពួកគេត្រូវការឧបករណ៍ស្ទាក់ចាប់ការពារដែនអាកាសពួកគេត្រូវការប្រព័ន្ធកាំភ្លើងធំនិងគ្រាប់រំសេវរថពីដៃការគ្រប់គ្រងនិងការត្រួតត្រងដូច្នេះអ្វីៗទាំងអស់ត្រូវបានរួមបញ្ចូលជាមួយគ្នាក្នុងកិច្ចចប់ជំនួយក្នុងរយៈពេលប៉ុន្មានខែថ្មីៗនេះអ៊ុយក្រែនបានព្យាយាមរកការការពារដែនអាកាសបន្ថែមទៀតពីសម្ព័ន្ធមិត្តលោកខាងលិចរបស់ខ្លួនខណៈដែលខ្លួនព្យាយាមទប់ទល់នឹងការកាន់ឡើងនៃការវាយប្រហារដ៏សាហាវលើហេដ្ឋារចនាសម្ព័ន្ធស៊ីវិលហើយកិច្ចចប់ថ្មីនេះរួមមានឧបករណ៍ស្ទាក់ចាប់សម្រាប់ទាំងប្រព័ន្ធការពារអាកាស Patriot និង NASAប៉ុន្តែមិនដូចកញ្ចប់ថាវិការ1000លានដុល្លារដែលបានប្រកាសកាលពីថ្ងៃពុធកន្លងទៅនោះទេដែលបង្ហាញពីធៀបដែលនឹងត្រូវដកចេញពីស្តុករបស់សហរដ្ឋអាមេរិកជំនួយចុងក្រោយបំផុតនឹងត្រូវទទួលពីឧស្សាហកម្មការពារជាតិដែលបានន័យថាវានឹងចំណាយពេលយូរជាងនេះដើម្បីទៅដល់សមរភូមិថ្លែងនៅក្នុងពិធីបើកកិច្ចប្រជុំនិម្មិតនេះប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បាននិយាយថាការពន្យាពេលរបស់សហរដ្ឋអាមេរិកក្នុងការអនុម័តជំនួយថ្មីគឺមានតម្លៃសម្រាប់ទីក្រុងគៀវលោក Zelensky បាននិយាយថាខណៈពេលដែលយើងកំពុងរងចាំការសម្រេចចិត្តលើការគ្រប់គ្រងរបស់សហរដ្ឋអាមេរិកកងទ័ពរុស្ស៊ីបានគ្រប់គ្រងការចាប់យកគំនិតបដិបត្តិនៅលើសមរភូមិមន្ត្រីការពារជាតិជាន់ខ្ពស់អាមេរិកម្នាក់បាននិយាយថាកងកម្លាំងអ៊ុយក្រែនបានបែងចែកក្របខ័ណ្ឌសេវរបស់ពួកគេអស់មួយរយៈមកហើយដោយបែងចែកសមត្ថភាពរបស់ពួកគេជំនួយរបស់សហរដ្ឋអាមេរិកនិងប្រទេសផ្សេងទៀតនឹងអាចឲ្យប្រជាជនអ៊ុយក្រែនបដិបត្តិគំនិតឡើងវិញប៉ុន្តែនេះមិនមែនជាដំណើរការលឿននោះទេ